ប្រទេសអូស្ត្រាលីកំពុងចម្រាញ់សមត្ថភាពមីស៊ីលផលិតនៅក្នុងស្រុកនៅបង្កងឃ្លាំងស្តុកអាវុធដើម្បីធ្វើការនាំចិញ្ចែងផងដែរចំពេដែលមានក្តីបារម្ភពីការធ្វើតេស្តមីស៊ីលប្លោកអន្តរាត្រីបរបស់ចិនហើយឲ្យវិញបានជិអូស្ត្រាលីត្រូវការមីស៊ីលបន្ថែមសូមទស្សនាសេចក្តីរបាយការណ៍ ប្រទេសអូស្ត្រាលីបានឲ្យដឹងថាខ្លួនកំពុងជំរុញសមត្ថភាពមីស៊ីលផលិតក្នុងស្រុកចាំពេលមានក្តីបារម្ភពីការធ្វើតេស្តមីស៊ីលប្លង់អន្តរជាតិ ICBM របស់ចិននៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកខាងត្បូងហើយក៏នឹងបង្កើនស្តុកអាវុធដើម្បីការនាំចេញផងដែរទៅកាន់ដៃគូសន្តិសុខផ្សេងទៀត បៃចងតាមការជិញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters ថ្ងៃផុតទី30ខែតុលាឆ្នាំ2024នេះរដ្ឋមន្ត្រីទទួលបន្ទុកឧស្សាហកម្មអាវុធលោកផេតខារ៉ូយបាននិយាយនៅក្នុងសនតកម្មធានាថ្ងៃផុតនេះថាអូស្ត្រាលីបាននឹងកំពុងបង្កើនសមត្ថភាពនៃប្រព័ន្ធមីស៊ីលនិងមីស៊ីលរយៈចម្ងាយឲ្យសហការជាមួយដៃគូសន្តិសុខដូចជាសារដ្ឋអាមេរិកជប៉ុននិងកូរ៉េខាងត្បូងដើម្បីរួមចំណែកដល់ស្ថិរភាពក្នុងតំបន់ លក្ខណៈ500បានប៉ះប្រាប់ក្លឹបអ្នកកាសាជាតិនៅក្នុងទីក្រុងកង់បេរ៉ាដូចនេះថាហេដ្ឋអ្វីបានយើងត្រូវការមីស៊ីលបន្ថែមយុទ្ធសាស្ត្រប្រកួតប្រជែងរវាងសារដ្ឋអាមេរិកនិងចិនគឺជាឧទាហរណ៍មួយនៃបរិយាកាសសន្តិសុខរបស់អូស្ត្រាលីលោកបាសនិយាយថានៅប៉ាស៊ីហ្វិកស្ថិតនៅក្នុងយុគនៃមីស៊ីលសម័យថ្មីជាទីដែលមីស៊ីលកំពុងតែប្រប្រាស់ជាឧបករណ៍កុំរេមកុំហែកគោបញ្ជាក់ផងថាអូស្ត្រាលីនឹងចំណាយ74,000,000ដុល្លារអូស្ត្រាលីទៅលើការទិញមីស៊ីលនិងប្រព័ន្ធការពៀលមីស៊ីលនៅក្នុងរយៈ រដ្ឋមន្ត្រី21,000,000ដុល្លារអូស្ត្រាលីដើម្បីផ្ដល់មូលនិធិដល់សហគ្រាសផលិតអาวុធដែលជាសមត្ថភាពផលិតក្នុងស្រុកថ្មីមួយរបស់អូស្ត្រាលីកាលពីដើមខែតុលានេះផងដែរអូស្ត្រាលីក៏បានប្រកាសកិច្ចព្រមព្រៀងតម្លៃ7,000,000ដុល្លារអូស្ត្រាលីជាមួយនឹងសហរដ្ឋអាមេរិកនៅក្នុងការទិញប្រព័ន្ធមីស៊ីលទំនើប SM2C ពីក្រុមហ៊ុន Raytheon និងមីស៊ីលរយៈចម្ងាយ SM6 សម្រាប់បំពេញដល់កងតបជើងទឹករបស់ខ្លួនផងដែរទាំងផ្ទះ តតលបានកំពូលរដ្ឋយន្តទំនើបឡើងជិតទូយ៉ាងថ្មីសិនឡើងជាចរន្តគ្រឿងភ្លាមៗក្នុងការបញ្ចុះដំណ័យជាចរន្តទៀតសម្រាប់ខែតុលានេះពីບໍລິម៉េកុងឡែន